បានសាងសេចក្តីស្រឡាញ់ដល់គ្នានឹងទៅវិញទៅមកណាញោមណាអឺនឹកឃើញរាល់ថ្ងៃហ្នឹងមនុស្សយើងហ្នឹងឆាប់ឆេវឆាវឆាប់ប្រតិកម្មអឺដូចថាឆាប់ទាស់ចិត្តណាយើងមើលតែក្នុងប្រព័ន្ធសង្គមអីមិនត្រូវចិត្តអីមិនចេះដូចថាខំមាត់សង្កត់ចិត្តអីលៀងវិញមកដោយហើយដល់ពេលយើងក្តៅគេក៏ក្តៅហើយដល់ពេលក្តៅវាអត់មានអីតិចវាមានតែឆេះទាំងអស់គ្នាមែនទេញោមណាអឺចឹងមនុស្សសម័យទំនើបនេះអឺត្បិតថាមានរបស់របរប្រើប្រាស់អីល្អមែនប៉ុន្តែឆាប់ឆេវឆាវច្រើនអឺចឹងបានដល់ពេលត្រូវពិចារណារៀនបង្ក្រាបសេចក្តីខាងក្រោតហ្នឹងទៅជាដល់សេចក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកវិញណាអឺមានមានស្មារតីដំបូងគេដឹងថាអូអញខឹងហើយចឹងហ៎ញោមណាហើយតើតែដឹងថាកំហឹងហ្នឹងជារបស់អត់ល្អវាហាក់ដូចថាអឺមានចំណុចខ្មៅអីប្រឡាក់លើផ្ទៃមុខចឹងណាតែប្រឡាក់យើងមិនត្រូវលាងមែនទេបងប្អូនណាយើងខ្មាស់គេប្រឡាក់ធ្យូងចុះឧទាហរណ៍អឺតើយើងដឹងថាអូកំហឹងហ្នឹងវាជារឿងមិនល្អវាដុតយើងផងវាដុតតំណាក់តំណងក្នុងសង្គមជារួមផងក្នុងស្ថាប័នទូចផងហើយអ่ะឥឡូវតើមានខន្តីមួយទៀតដែរវាវាមានសេរីប៉ុនរបស់វាវាមានសតិស្មារតីវាមានខន្តីអត់ធន់ថាឥឡូវគាត់នឹងអញ្ចឹងឥឡូវបើយើងខឹងជេរបន្តិចទៅក៏វាបានតែខឹងហើយនឹងគាត់នឹងខឹងយើងវិញកែគាត់អត់បានទៀតពេលខ្លះទៅយើងអឺមងម៉ាំងញងញ៉ាំងដាក់ទៅក៏គេក៏ខឹងទៅវាអត់បានជាប្រយោជន៍អីអានឹងមួយចំណុចអញ្ចឹងយើងតរៀនអត់ធន់ជីវិតហ្នឹងវាអញ្ចឹងឯងទៅស្រុកណាក៏អញ្ចឹងដែរអឺយើងតឡារៀនដូចថាមេឃក្តៅមេឃត្រជាក់ក៏តាមហ្នឹងឧទាហរណ៍ថាបើមេឃក្តៅយើងបាំងឆាត់ទៅបើមេឃភ្លៀងក៏រស្អីមកបាំងអញ្ចឹងទៅណាអាហ្នឹងវាធម្មតាអញ្ចឹងតើរៀនថាអាហ្នឹងវាធម្មតាអញ្ចឹងណាបើវាអត់អាចកំងបានមែនទេបងប្អូនណាញាតិញោមណាកំងបានអញកំងថ្ងៃហ្នឹងអញសុំតែសុកបានហើយបានទេញោមអត់បានទេអឺអារម្មណ៍ខាងក្រៅហ្នឹងជារបស់ដែលយើងគ្រប់គ្រងមិនបានអញ្ចឹងមានតែយើងពេលជួបអារម្មណ៍ហ្នឹងហើយយើងរៀនឆ្នៃរបស់ហ្នឹងមកឲ្យបានជាប្រយោជន៍សម្រាប់ខ្លួនយើងវិញទៅថាបើវាជារឿងល្អកំណត់ដឹងថាវាជាផលបុណ្យដែលយើងធ្លាប់ធ្វើល្អពីអតីតមកមានគេស្រឡាញ់គេនិយាយលើកសរសើរជួបរូបល្អសំឡេងព្រោះអញ្ចឹងណាសផលបុណ្យណាហើយក៏ត្រូវកំណត់ដឹងថានឹងអត់ទៀងទេទោះជាអាល្អហ្នឹងក៏ដោយដែលយើងជាប់ហ្នឹងក៏អត់ទៀងដែរវាឧបមាដូចថាដើមឈើតែវាផ្លែផ្កាអស់ចិត្តវាវាត្រូវដល់ពេលវាចាស់ងាប់ហ្នឹងមែនទេបងប្អូនបុណ្យហ្នឹងក៏អញ្ចឹងដែរបុណ្យហ្នឹងឲ្យផលទៅចាស់ទៅអស់អស់កម្លាំងបងហើយវាមានពេលតកៅដួងមកស៊ីវាមានពេលសัตว์មកតិចផ្លែឈើមិនអញ្ចឹងញាតិញោមយើងខំដាំបានប៊ីសបានហើយភ្លៀងវាវមកជ្រុះតរេនអស់លីធ្លាប់ឃើញហ៎ញោមធ្លាប់ឃើញហ្នឹងហើយហើយយើងមានអ្នកណាចង់បានអញ្ចឹងហ៎អត់ទេវាវាត្រូវអញ្ចឹងបដ ாய் អឺមានកសិករម្នាក់នោះជួស្រែហើយពពុទ្ធដឹងមុនដឹងថាថ្ងៃក្រោយកសិករហ្នឹងមានវិបត្តិក្នុងជីវិតរឿងរឿងដោយសារស្រែហ្នឹងអញ្ចឹងព្រះអង្គទៅសនេះសនាលស្និទ្ធស្នាលជាមួយនឹងគាត់ហ្នឹងឲ្យហើយនៅពេលដែលគាត់កើតទុកគាត់នឹងរត់រកព្រះអង្គហើយព្រះអង្គដឹងមុនអញ្ចឹងទេអញ្ចឹងតាំងពីព្យួរទៅ ដូចថាអូស្និទ្ធស្នាលព្រះអង្គមកបិណ្ឌបាតទៅឆ្លងកាត់ព្រះអង្គមុនទៅណាអីអីចឹងទៅដល់ពេលស្រូវដកស្ទូងចឹងមកទៀតហើយដល់ពេលស្រូវធ្វើអីគេធ្វើស្មៅអីចឹងមកដល់ពេលស្រូវចេញផ្លែប៊ីសនឹងបានជ្រូតអីញោមទឹកមកឡើងគួចខ្ទេចយំម្ដងអូយវេទនាណាស់ហេតុអីហេតុអីមែនទេយើងខំធ្វើអស់មកប្រសាហើយហេតុអីដល់ពេលហើយគាត់នឹកឃើញទាំងអញអត់មានអ្នកណាជាទីពឹងទេមានតែពីណាគ្នាមានតែពីណាមានតែព្រះសម្មាសម្ពុទ្ធទេព្រះអង្គមកសួរសុខទុក្ខអញរហូតបានជួបព្រះអង្គព្រះអង្គណែនាំអំពីភាពប្រែប្រួលនៃសង្ខហើយយើងពឹងវាមិនបានណាបើយើងពឹងបាននោះយើងមិនបាច់ឲ្យយើងឈឺទេហើយយើងមិនបាច់ឲ្យយើងរកស៊ីខាតទេយើងសុំថាឲ្យចំណេញហ្នឹងមែនទេញោមណាប៉ុន្តែថាយើងកំងវាមិនបានអញ្ចឹងមានតែចេះទេបនរត់រមនុស្សដែរមនុស្សណាដែលប្រឹងប្រែងព្យាយាមតស៊ូមានអំណត់ហ្នឹងអាហ្នឹងលក្ខខណ្ឌហើយបនអត់រត់រអ្នកខ្ជិលទេទី1ទី2បនរត់រអ្នកណាដែលចរិតរឹកពីសំរុំថ្លៃធ្នូចេះគួសមបើយើងនិយាយភាសាធម៌ហៅថាមនុស្សមានសិលបើនិយាយភាសាខ្មែរថាមនុស្សហ្នឹងសិលធម៌ខ្ពស់អឺនិយាយម៉ាត់ណាម៉ាត់នឹងអត់ត្រឡប់ត្រលិនបាត់ឯក្នុងដៃញោមរស៊ីដឹងហើយបាត់ឯក្នុងដៃមួយគេរត់តែម្ដងឯងមែនទេអត់ឈរជើងក្នុងទីផ្សារបានយូរទេបើលោកខាងលិចគេហៅ character មនុស្សនឹងល្អហើយបើក្នុងធម៌ថាអ្នកណាដែលមានសិលហ្នឹងគឺផលបុណ្យរត់រកអ្នកនឹងហ្មងហើយហើយហើយទៅចំណែនបែនជន់ទៅហេមុខវានឹងដូចមិនសមសោះគេមិនសមជួយវាសោះមិនសមឡើងឋានៈសោះអាហ្នឹងរឿងបុណ្យគេបុណ្យគេមានបុណ្យចាស់មានអីគេមួយទៀតញោមមានបុណ្យថ្មីបុណ្យថ្មីគឺចរិតរឹកពៀថ្លៃធ្នូហើយចរិតរឹកពៀថ្លៃធ្នូដែលលោកហៅថាសិលហ្នឹងណាមានអានិសង្សច្រើនជាងញោមធ្វើទានទៀតមិនធម្មតាទេណាញោមណាអញ្ចឹងបានអាត្មាថាញាតិញោមមានកូនមានចៅរៀនសូត្រអាត្មាមិនចង់ឲ្យញាតិញោមគិតតែរឿងប្រឡងយកលេខ1ឈ្នះគេអីអីទេអត់សូវមិនមែនមិនមិនចង់ទេបើកូនមានបញ្ញាស្មារតីពីកំណើតមកឆ្លាតសប្បាយចិត្តប៉ុន្តែសំខាន់ជាងនឹងទៀតគឺអីគេញាតិញោមក្មេងនឹងចរិតល្អអត់អឺព្យាយាមអត់អត់ធ្មត់អត់ចេះគ្រប់គ្រងខ្លួនឯងអត់ធ្វើការមួយគេបានអត់យល់អារម្មណ៍គេអត់បាទអញ្ចឹងហ៎ញាតិញោមណាហើយបើអ៊ុយរៀនបានលេខ1ប៉ុន្តែគ្មានអាណាគ្រាន់បាយជាងអញក្នុងក្រុមហ្នឹងគឺមានតែអញអត់ពីអញវាងាប់ទាំងអស់ចរិតអញ្ចឹងណាចរិតអញ្ចឹងអត់អាចទេអត់អាចធ្វើការមួយគេបានទេមែនទេញាតិញោមណាញាតិញោមអ្នកធ្វើការដល់បើជួបអ្នកចរិតក្អេងក្អាងអញ្ចឹងបាក់ធ្វើការជាមួយហ្នឹងមែនទេជឿអញ្ចឹងហ៎ធ្លាប់មានជួបខ្លះហ៎ញាតិញោមធ្លាប់ជួបខ្លះទេហ្នឹងហើយហើយនឹងអានឹងមិនទាន់ជាអ្នកចេះទេបើយើងនិយាយភាសាសាមញ្ញថាអឺមានមានជើងម្ខាងប៉ុន្តែពិការមកជើងម្ខាងជើងម្ខាងចំណេះដឹងប៉ុន្តែជើងម្ខាងទៀតគឺចរិតរឹកពីនឹងហ្មងអន់អាហ្នឹងណាអញ្ចឹងคล้ายទៅជាមនុស្សពិការផ្នែកសិលធម៌ហើយពិបាកពិបាកធ្វើការជាមួយហ្នឹងមែនទេញាតិញោមតាហ្នឹងអញ្ចឹងបានធម៌ហ្នឹងនៅតែមានតម្លៃទោះជាមកដល់សម័យសតវត្សទី21 AI AO ទៀតក៏នៅតែអញ្ចឹងបាទតែបើទោះជាមានសម្ភារៈអីក៏ដោយប៉ុន្តែបើមនុស្សហ្នឹងចរិតវាពិបាកគឺវាពិបាកហ្នឹងឯងមែនទេញាតិញោមណាហើយបើក្នុងធម៌ថាចរិតមិនល្អហ្នឹងគឺស្ទះបនហ្មងគឺគឺបនអត់ងាយរត់រអ្នកហ្នឹងឯងគេស្អប់គេមិនចូលចិត្តគេមិនរាប់អានគេមិនឲ្យឡើងធ្វើធំអញ្ចឹងវាដូចមានស្អីមួយគេហៅអីរបាវាមិនឲ្យឡើងទៅលើទៀតហ្នឹងញាតិញោមណាហ្នឹងហើយអញ្ចឹងញាតិញោមទាំងអស់គ្នាធ្វើទានផងរក្សាអីផងញាតិញោមរក្សាផងរក្សាសិលរក្សាសិលហ្នឹងគឺចរិតរឹកពៀយើងថ្លៃធ្នូល្អជាមនុស្សគួរឲ្យទុកចិត្តបានមិនបាបដៃក្នុងដៃមិនធ្វើបាបអ្នកដតែអនុមោទនាហើយហើយប៉ុនមួយទៀតដែលយើងធ្វើប៉ុនអត់អស់លុយដែរប៉ុនថ្វាយអង្គមព្រះរំលឹកគុណបរតនត្រ័យញោមណាហ្នឹងហើយ សូត្រនមោតស្សៈពុទ្ធាំងសរណង្កិច្ឆាមិសូមដល់ពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកក៏បានបុណ្យច្រើនដែរអនុមោទនា។